ស្មានតែងាយរស់មនុស្សសោះដូចឆ្កែស្មានងាយរស់ណាអត់មានរើសថាម្ចាស់អញនឹងអ្នកមានសិទ្ធិអីទេម្ចាស់អ្នកក្រក៏ដោយអ្នកស្រុកអ្នកស្រែឲ្យតែឲ្យបាយគ្នាទៅស្រឡាញ់ឈ្មោះអត់មានរើសអ្នកមានអ្នកក្រឯមែនទេអត់មានរើសម្ចាស់នឹងថាមានឋានៈបុណ្យស័ក្តិធំតូចអីគឺអត់មានរើសគឺថាស្រឡាញ់ឈ្មោះអត់មានរើសមានក្រអត់មានរើសធំតូចងាយរួយមនុស្សស្មោះដូចឆ្កែគ្រាន់តែថាគ្នាវាអត់ឆ្លាតមកអំពីអកុសលវិបាកដេសន្ធិប៉ុន្តែយើងគួរសិក្សាត្រង់កន្លែងស្មោះហ្នឹងកែឲ្យបាយវាស៊ីម្ដងវាដឹងគុណមួយជីវិតអញថ្ងៃក្រោយមិនបានឲ្យវាស៊ីទៀតក៏វាមិនបានខឹងថាមនុស្សយើងជួយ20ដងខានជួយតែម្ដងចាំណាម្ដងហ្នឹងឯងបកែចាំអាម្ដងហ្នឹងឯងអាដែលគេអត់ជួយនោះខឹងយកគ្នាហ្មងហ្នឹងអា20ដងភ្លេចបាត់ហើយអា100ដងដូចមេដាបិតាអីហ្នឹងវាគិតថាម៉ែឪត្រូវតែចិញ្ចឹមកូនអញ្ចឹងម្ល៉េះហើយអាម្ដងដែលអត់បានឲ្យតាមចិត្តហ្នឹងគឺខឹងយកគ្នានឹងបដ ாய் ហ្នឹងឯងព្រះពុទ្ធអង្គមានរឿងខ្លះព្រះអង្គលើកយករឿងសត្វហ្នឹងមកជាឧបមាដើម្បីឲ្យមនុស្សយើងយកជាកតិមិនមែនត្រឹមតែមនុស្សបាសកបាសិកាផងបព្វជិតផងដោយព្រះអង្គថាល្មួមសន្តោសជាមួយបរិខា8ដោយបាក់សីមានស្លាបមកគូគឺណាព្រះអង្គលើកយកបាក់សីនឹងផងទៀតហើយបើនៅក្នុងថគវិសានសូត្របានបច្ចេកពោធិញ្ញាណដោយសារពិចារណាឃើញសត្វដែលវាអត់ប្រកែប្រកាន់ទីកន្លែងវាចង់ទៅនៅកន្លែងនេះកន្លែងនោះអីចឹងទៅមានសេរីភាពទៅឃើញមរឹកអីអីហ្នឹងណាហើយក៏បានទៅឃើញផ្លូវចង្ក្រមព្រះបច្ចេកពុទ្ធអីអីចឹងទៅក៏ពិចារណាចូលទៅក្នុងវិបស្សនាបានបច្ចេកពោធិញ្ញាណទៅព្រះអង្គជាព្រះរាជបុត្រព្រះរាជបុត្រព្រះរាជាប្របីតាស្រឡាញ់ថាអ្នកណាតាមបញ្ចុកព្រះរាជបុត្រយើងបានសោយមួយម៉ាត់ឲ្យស្រីស្នំណាអ្នកបំរើមេដោះអីអីហ្នឹង1000កហបណៈហ្នឹងហើយដល់អញ្ចឹងទៅវាអ្នកចង់បាន1000កហបណៈហ្នឹងព្រះអង្គម្ចាស់មកប្រអស់ហើយព្រះអង្គម្ចាស់ប្រអស់ពួតប្រសេកប្រសាយទៅថាព្រះអង្គធុញអស់យ៉ាងមកធុញណាគេតាមបញ្ចប់ហ្នឹងហ្នឹងហើយអូចេះតែកិច្ចជៀសចូលទៅក្នុងព្រៃទៅបានឃើញពួកមរឹកពួកអីហ្នឹងថាមានសេរីភាពជាងអញទៀតអញវល់គេតាមទ្វេលតាមបញ្ចប់ធុញអស់យ៉ាងហ្នឹងហើយដល់ទៅឃើញសត្វហ្នឹងវាមានសេរីភាពអញ្ចឹងទៅពិចារណាទៅបានជាអិសរៈសេរីលើកិលេសហ្នឹងវិជ័យកពោធិញ្ញាណកើតឡើងទៅអាហ្នឹងគ្រាន់តែចង់និយាយថារឿងការដែលយើងយកជាកតិហ្នឹងសំបីតែរឿងសត្វហ្នឹងក៏យើងសិក្សាបានដោយភាពស្មោះត្រង់អីចឹងទៅហើយក្តីអត់ធន់ក្តីជាយាមអីហ្នឹងដែលមានក្នុងសត្វហ្នឹងអញ្ចឹងមនុស្សគឺថាកុសលវិបាកបដិសន្ធិហើយប៉ុន្តែត្រូវប្រយ័ត្នកុំឲ្យសែបគប់ខុសឲ្យត្រូវមកសែបគប់ត្រូវហ្នឹងហើយហើយត្រូវប្រឹងប្រែងជាយាមហ្នឹងហើយហ្នឹងហើយ។